ឆែមសុខអឺលោកគ្រូកើតនៅកើតនៅកន្លែងណានៅភូមិព្រៃកបៅទី3ឃុំពេញបើសុខឯកដាខេត្តកដាបាទហើយឆ្នាំណាខែណាថ្ងៃ1ខែ1ឆ្នាំ54កើតបាទហើយគ្រូសាលោកគ្រូជាអ្នកទេដែរមែនអឺគ្រូសាខ្ញុំជាកសិករកសិករបាទយើងហើយបានចូលមកមកលេងទេអាមូលហេតុដែលខ្ញុំលេងផ្សេងគឺពុកខ្ញុំជាអ្នកភ្លេងនៅតន្ត្រីនៅវាំងតែម្ដងបើពុកធំខ្ញុំគឺនៅវាំងណាបងបងឆ្លៃគឺនៅវាំងណាបាទពុកលោកគ្រូជាអ្នកភ្លេងបាទអឺពុកធំគាត់ណាបាទចាស់វាំងភ្លេងហ្នឹងចាចាស់វាំងភ្លេងហើយអ្នកណាទៀតបងឆ្លៃឯនៅហ្នឹងណាបាទហើយតែបិញអ្នកលេងផ្សេងអីអាពុកខ្ញុំគាត់សំភោដូចស្នងបាទស្នងបាទស្នងទៅវាំងហ្មងបាទនៅវាំងបាទពុកគុនឌីដែលពុកមីខ្ញុំនោះគាត់ប្រធានភ្លេងនៅក្នុងវាំងគាត់ចេះឧបគ្រប់មុខបាទឬបងថ្លៃខ្ញុំគាត់ចេះច្រើនគ្រប់មុខដែរបាទចាហើយទាំងបីអ្នកនឹងលេងក្នុងលេងភ្លេងភ្លេងអីភ្លេងកថាលេងពិនពៀតនឹងលេងពិនពៀតហ្នឹងបាទពិនពៀតនឹងតែខាងខាងភ្លេងកថាមិនមែនបាទខាងលហោហ្នឹងបាទខំរៀនជាតបហ្នឹងដូចជាអញ្ចឹងលោកគ្រូបានរៀនធ្វើដល់អាយុប្រហែលដែរបានខ្ញុំរៀនបានកាលនោះខ្ញុំចូលនៅវាំងនោះអាយុប្រហែលជា10ឆ្នាំហើយខ្ញុំចូលឆ្នាំ60មកនោះចាចាបានមួយឆ្នាំ1969ខ្ញុំប្រឡងឌីប្លូមកខ្ញុំចូលធ្វើការជាមួយគ្រូគ្រូនៅរហូតមកបាទបានមកបាយពេញហើយគ្រូលោកគ្រូជាអ្នកណាគ្រូខ្ញុំឪពុកឪពុកខ្ញុំជាជាតិរៀនស្គាល់ប៉ុន្តែគាត់បានសើសើវាហាត់ខ្ញុំទេប៉ុន្តែគ្រូរបស់ខ្ញុំតាសំកេតបាទសំកេតសំកេតបាទគាត់ជាគ្រូសិភូនៅវាំងហើយតែគាត់មិនចេះសិភូបើមកគ្រប់មកគាត់គូខ្ញុំគាត់ចេះសោកគប់ឧបករណ៍របស់តាំងពីកែនខ្លុយតូចខ្លុយធំទៅអ៊ូហ្នឹងប៉ុន្តែគាត់ស្លាប់អស់ហើយចាស់ចាស់ពីដើមហ្នឹងឥឡូវនៅខ្ញុំស្នងតកោដូចពួកខ្ញុំគាត់ធ្លាប់កាន់សាភូអញ្ចឹងខ្ញុំពីដើមខ្ញុំមាននាទេក៏ប៉ុន្តែដល់គ្រូជាទៅប្រើដូចខ្ញុំជំនាបដំបងថាគ្រូជាទៅប្រើខ្ញុំកាន់សាភូយូរយូរជាប់សាភូរហូតទៅខ្ញុំឥឡូវភ្លេងរឿងនាទេខ្ញុំភ្លេចភ្លេចអស់ហើយតែបានជានឹកនេះទេបើនឹកនេះរឿងសាភូឲ្យច្បាស់ក្នុងក្បាច់ល្ខោនប៉ុណ្ណឹងទេបានណាកាយយើងសោកវាខ្ញុំរៀនបានច្រើនបើដល់យើងមិនបានសំលៀងអញ្ចឹងវាភ្លេចអស់ទៅបើនៅសុភូនៅក្បាច់នឹងរហូតនឹងមកមួយថ្ងៃមានខ្សះឲ្យបន្តខ្លះខ្លះដែរចាប៉ុន្តែសេះថ្ងៃវាមិនសូវយកចិត្តទុកដាក់ទេអាហ្នឹងសុភូនុករៀននឹងថាមើលសំណុកទៀតនេះពិបាកដែរនោះពិបាកយ៉ាងណាសុភូពិបាកកាលណាឧទាហរណ៍យើងវាយប្រាប់វាទៅយើងចេះតែលេងភ្លេងប្រាប់ទៅយើងចេះតែលេងតែបន់ទេប៉ុន្តែដល់យើងដូចជាក្បាច់យើងមើលថាក្បាច់យ៉ាងម៉េចយ៉ាងម៉េចវាអត់បានចេះតើយើងមកហាត់ទាំងតាដូចគ្រូខ្ញុំពីដើមគាត់ប្រហាត់ពីក្បាច់ល្ខោនអញ្ចឹងគាត់គួយពីក្រោយគាត់ព្រឹងគាត់ថាតែសាយយ៉ាងម៉េចអានេះវាចូលបែកឡកនេះចូលក្បាច់សាយគាត់ប្រាប់គួយប្រាប់ពីក្រោយយើងអញ្ចឹងបាទនេះថាបើលីសហូនៅខោនយើងត្រូវស្គាល់ក្បាច់រាំដែរណាបាទស្គាល់ក្បាច់រាំបើយើងស្គាល់ក្បាច់រាំវាអាចកើតដែរបាទត្រូវស្គាល់ហើយខ្ញុំឮថាក្នុងខោនហ្នឹងចង្វាក់សំខាន់ជាងគេគឺចង្វាក់ហ្នឹងបាទចង្វាក់គូលកំតាមសុភោបាទបាទហើយអ្នករាំគូស្ដាប់ចង្វាក់ដែរសំខាន់ចង្វាក់កាលណាយើងរាំខ្ទាស់ចង្វាក់ទាំងចង្វាក់ទាំងយើងទាត់តែចេះស្ដាប់ទាំងសាច់ភ្លេងនិងស្ដាប់ចង្វាក់បើកាលណាយើងមិនចេះស្ដាប់គឺវាខ្ទាស់ខ្ទាស់រាំអត់ល្អទេបើចេះស្ដាប់ដែរមិនទាត់សិក្សារឿងហ្នឹងដែរចុះក្មេងៗថ្ងៃខ្ញុំប្រាប់ថាបើមុននឹងឈឺគ្រូគេស្ដាប់ទាំងចង្វាក់ទាំងសាច់ភ្លេងដូចថាភ្លេងវាមានថ្នាក់ថ្នាក់វាអត់តែយើងក៏ចេះស្ដាប់ថ្នាក់វានឹងគឺខុសព្រោះមកត្រូវគឺទៅណាចេញអ្នកជាងជួនណាចេញខ្ទាស់ច្បាក់អញ្ចឹងព្រមទៅចេញខ្ទាស់ច្បាក់ចងាងមើលទៅខុសអត់ទៅនេះមិនស៊ី
នឹងស៊ីដង្ហើមគ្នាបាទអញ្ចឹងមកខ្ញុំចាស់ប្រាប់ទៅបើរៀនខ្ញុំថាបើក្មួយក្មួយចង់ធ្វើធ្វើគ្រូគេបើគ្រូពីដើមគាត់បង្រៀនតាំងពីជ្រៀងអញ្ចឹងទៅហើយគាត់ជ្រៀងហើយគាត់ឲ្យស្គាល់ពីក្បាច់ផងគាត់ថាយ៉ាងម៉េចវាហាញថាក្បាច់យ៉ាងម៉េចយ៉ាងម៉េចហើយមួយទៀតហើយជ្រៀងហើយសំបីតែអ្នកចម្រៀងគាត់លោកគ្រូខោនសោះគាត់មកផ្គាប់ខ្ញុំអ្នកភ្លេងនេះលោកខោនចេញអានេះនេះច្បាស់នេះបាទពីដើមចឹងហ្មងបើណាឡើយក្មេងឥឡូវគាត់ដឹងបាទគាត់ដឹងខ្ញុំចាស់ថាប្រាប់ថានេះជ្រៀងនេះចេញច្បាស់មួយជាន់យើងរួមក៏មួយជាន់ពីរជាន់បីជាន់មានដូចគ្នាភ្លេងក៏មិនមានមួយជាន់ពីរជាន់បីជាន់ដូចគ្នាព្រោះមកក្មេងៗឥឡូវវាអត់អត់ស្ដាប់យកចិត្តទុកដាក់ទេថាបើមិនយកចិត្តទុកដាក់ធ្វើគ្រូគេអត់កើតទេគាត់ឲ្យយើងសិក្សាវាហ្នឹងដូចថាដូចពីដើមយើងជ្រៀងដូចមកប្រផាលូកៃហ្នឹងគ្រូដូចចេញប្រផាលូកៃយើងជ្រៀងអញ្ចឹងដឹងថាប្រផាលូកៃយើងចង់ចេញច្បាស់អីយកជាន់ហ្នឹងឲ្យទាត់ដឹងអញ្ចឹងព្រោះថាអប្សរាអញ្ចឹង3ជាន់អញ្ចឹងទៅព្រោះសង្ឃ្មៃថ្ងៃគាត់អត់ដឹងទេដឹងតែរាំឲ្យជ្រៀងរាំជ្រៀងដេញចេញជំនៀងហ្នឹងបាទអត់ដឹងទេធ្លាប់រាំហ្នឹងក៏ប៉ុន្តែវាមិនធ្លាប់បានសិក្សាដែរនៅទេគាត់តែដឹងថាអាក្បាច់នេះគឺថាថ្ងៃនេះបងអូនសុបាយដឹងថាប្រហែលជាន់អត់ដឹងនៅនេះយើងថាដឹងរបីជាន់ណាបើយើងអ្នកភ្លេងអ្នកជំនាញគេដឹងបើអ្នករាំមិនសូវអ្នកត្រូវដឹងទេតើតើអ្នកនឹងគ្រូហ្មងអាចបាក់អាចដឹងព្រោះដល់ដូចសិស្សឥឡូវបាក់រញ៉ាបាក់ដុកមកវាអត់ដឹងទេថ្ងៃយកអត់ចេះសើចជ្រាវរឿងហ្នឹងវិញមិនសារប្រាប់យល់ដែរបើខ្លះក្មេងខ្លះយកចិត្តដាក់ខ្លះអត់ចេះយកចិត្តទុកដាក់ទេឥឡូវថ្ងៃបើគ្រូខ្ញុំបណ្ដាំគាត់បរៀនអញ្ចឹងថ្ងៃខ្ញុំក្មេងសាលាលោកគ្រូខ្ញុំចង់ចូលវាយថ្ងៃវាយអង្គុយមុខខ្ញុំអង្គុយបង្ហើយមើលផ្ទះខុសខ្ញុំផ្ទះក៏ផ្លូវវាបង្ហើយអញ្ចេះប្រាប់វាបង្ហើយអាហ្នឹងចាប់ចេះអាហ្នឹងប្រាតិចជាមួយនឹងក្បាច់ចាប់ចេះព្រោះកាលណាឲ្យផ្ទះតែខ្លួនវាអត់ដឹងទេអត់ចេះទេតើថាបើចង់ឲ្យសិស្សចេះតើប្រាតិចជាមួយក្បាច់មកខុសទៅនៅជាមួយនេះបានតែ3 4ដងចេះព្រោះតែយើងខ្លាចអត់ឲ្យគ្នាហាត់គឺអត់ចេះបាទចេះយើងដឹងហើយមកជន់បានទៅលេងភ្លេងក្រាំងគ្រូដងមកជន់នឹងយ៉ាងម៉េចតែផ្ទះទៅអត់ដឹងដល់ដល់2ជន់3ជន់ដល់ពិបាកអាមកជន់ស្រួលទេដល់2ជន់3ជន់ពិបាកមែនទេទៅចូលក្បាច់ទៅនេះហើយស៊ីស្ដាប់តាំងពីជ្រៀងឡើងអីជ្រៀងឡើងថ្ងៃថ្មីៗវាមិនធាន់បានដឹងជ្រៀងទេវាច្បាក់ពូចូលជ្រៀងអីចឹងវាមិនធាន់ដឹងទេនៅវាគឺតែឈានទៅគ្រូដល់បានខាងជំនាញគាត់ចាំអស់ភ្លេងហើយទំនុកបាត់អីខ្ញុំទីដើមវានៅវាងវាដើមយើងសឹកក្បាលចុះទូអមនៅផែនោះអ្នកភ្លេងនឹងទៅអ្នកជំនាញក៏ទៅខ្ញុំគេយានជាងមួយគេដែរជាងគេហ្នឹងគេលើកយើងវាយថូនរូម៉ានីខ្លះអញ្ចឹងទៅយើងជាងខ្លះបើដូចកាលនោះសឹកក្បាលទៅរម៉ង3ម៉ង4មកឡើងចប់ថ្ងៃមិនដូចថ្ងៃទេថ្ងៃទៅលើមកចប់ហើយអញ្ចឹងបានខ្ញុំយើងចេះអាចខ្ញុំអាចចេះជំនាញខ្លះបើយើងអាចខ្ញុំជាងខ្លះខ្ញុំអាចដឹងថាឥឡូវយោជំនាញចេះខ្ញុំមកខោមួយមួយព្រោះថាគេជាងថ្ងៃទៅគេជាងចប់ខ្ញុំសឹកគឺសឹងចាំខ្លួនឯងដែរជាមកបើថាកាខ្ញុំទៅសមាគមបើគឺពូចេះមិនថាខ្ញុំចេះតែជាងយូរអាចដឹងខ្លួនខ្ញុំបើខ្ញុំនៅសក្កវានៅចុះផាយវាដើរខ្ញុំដឹងខ្លួនបើចុះសក្កវាវាដើរទាំងស្រីទាំងប្រុសឲ្យតែទៅហាកាត់ព្រាត់ចប់លោកយើងចុះទៅផាយហ្នឹងចាប់សក្កវារហូតរត់មក3ភ្លឺបានបែកនេះបានខ្ញុំអាចចេះខ្លះហ្នឹងខ្ញុំឲ្យបញ្យល់ប្រាប់ខ្ញុំថាមួយគួយតែបើកាលណាគួយឲ្យរៀនរមហើយមួយឲ្យទៅចេះរៀនជាងផងឲ្យសិក្សាពីចង្វាក់ឲ្យច្បាស់លាស់ផងបើណាស់ចាស់បើនឹងយកចិត្តទុកដាក់ហើយមិនយកចិត្តទុកដាក់វិញកូនៗរបស់នឹងទីគេខ្មែរមកយើងដូចខ្មែរឥឡូវមិនសូវយកចិត្តទុកដាក់ទៅអត់សូវទេ10មាន1ទេគួយថ្ងៃនេះបើនៅអ្នកខ្លះដូចថ្ងៃខ្ញុំទៅស្កេតមកឃើញអ្នកខ្លះប្រឹងយកចិត្តទុកដាក់អ្នកខ្លះបដោយគួយ
ម្នាក់ម្នាក់សិទ្ធិបរិញ្ញាបត្រខ្ញុំថាងល់ដល់បរិញ្ញាបត្រថ្ងៃនឹងបរិញ្ញាបត្រអីទេអស់ពីគ្រូគ្រូទៅអស់ហើយដូចថ្ងៃអ្នកខ្លះប្រឹងប្រឹងទៅអាចពន្ធរសេរឿងបានខ្លះខ្លះអត់បដោយខ្លះទៅទៅពួកម៉ាក់ជួយបានអញ្ចឹងទៅប៉ុន្តែឥឡូវច្រើនកាត់កាត់ទៅហួរធ្វើអស់ទៅថ្ងៃអ្នកភ្លេងជឿវាអ្នកចេះតិចភ្លេចដល់ភ្លេចច្រើនមានលោកគ្រូពួនចាំណាមាននឹងគូគេណាបាទបាទលេងរបាំបាទចាស់ចាស់ទាំងអស់បើយើងជឿចាស់ចាស់មកអស់អស់ជាបាទឥឡូវខ្ញុំមិនឥឡូវមិនសូវទេខ្ញុំទៅចេះបាទប៉ុន្តែខ្ញុំបានប្រកាសនៅជាមួយបងនៅស្រុកនោះបានចេះគុំរោងចប់បាទគុំរោងធំចប់ពីអ្នកបងតែផឹងទៅបើដីពុកម្ដាយវាដើមនៅស្រុកកណាលខាងនោះហើយកំចោលតែខ្ញុំប្រកាសទៅព្រោះគេមិនសូវទេវាថាគេដឹងអូសៀនទៅប្រកាសហើយបានសើកគូបើគ្រឿងឧបករណ៍វាមានលើផ្ទះវាមានកំភ្លៃដែរមានតែខាងមហោរីខ្ញុំខាងពិនពៀតខ្ញុំខ្លៃតខេមើលនៅធ្វើខ្លួនឯងខ្លះខ្លះវាធ្វើខ្ញុំធ្វើខ្លួនឯងដែរបាទធ្វើខ្ញុំធ្វើខ្លួនឯងដែរខ្ញុំខឹងខ្ញុំដឹងឃើញថាពីឪពុកខ្ញុំមកគាត់ចេះពៀសកើតព្រោះមកដល់កូនមិនពៀសកើតធ្វើសាលាខូចខ្ញុំហូបមកដល់មើលដល់មើលយកទៅអង្គវត្តធ្វើបានបាទធ្វើបានឥឡូវធ្វើខ្លួនឯងបាទឥឡូវដល់ចាស់ពេកនឹងដល់ចាស់ពេកទៅវាខ្ជិលណាស់វាឈឺជើងឈឺដៃផងឲ្យទៅគេកលាំងយកទៅទូមកយកពីខ្លួនឯងទៅថ្ងៃយកអញ្ចឹងបាទណាឥឡូវបើយើងពីដើមឥឡូវមកចាំងបលែដាប់ផងងំបានធ្វើកន្លះខែមួយខែងំហើយសុភមួយយូរបាទអូយរឿងសុភមួយគោមួយបានសុភមួយគោល្មមបានសុភមួយទៅបាយជាងដល់សុបាយងំបានណាយកទៅត្រាំទឹកទៅសម្លាប់មីផងយកមកកោសឲ្យហាលហាលយកមកត្រាំទឹកមជូរទឹកមជូរយើងយកពីសបញ្ចោហិតបញ្ចោងំស្ងួតបាទយើងចាក់វាទៀតបាទបានយូរដែរបាទយូរបាទយូរបាទថ្ងៃមិនអត់ទេអាប្រើឈឺតែម្ដងជួយយូរធ្វើយកមកពីសហ្មងបាទដូចគ្នាតែខ្នាតវាទៅຫມត់ប្រហែលយើងឆ្លាញ់ຫມត់ប្រហែលឧទាហរណ៍28ហើយយើងខាងតោយើងឆ្លាញ់24 23កន្លះតែយើងឆ្លាញ់ហ្នឹងបាទអូក៏បាយវាដាក់មក5 5ទឹក50ដោនបើខ្លះខ្លៅគេជាមិនជ្រើខ្លៃខ្លៃគេចង់បានតោគេថាបបាក់អូស៊ីជាណាតោតោនឹកដប់ដើររោស៊ីដូចកាលពីស្រួលហើយតោនឹងបាយបាយបុយធំដែរធំតោវាសម្លេងតោធំបានសម្លេងធំបាទវាសងមាត់កាលណាជួនណាតោនឹងវាលឺដែរវាសម្លេងឆ្មាល់បើធំវាសម្លេងក្អល់ជាងបាទវាធ្វើស្បែកទៅតាមនឹងដែរកាលណាស្បែកកាលណាយើងអត់ស្ដើងពេកបានតតាំងទេដល់ធូបាយអាកាទៅមើលស្បែកយល់មកល្មមមកមិនកែមកស្ដើងល្មមដាក់វាហូតធ្វើទៅថ្ងៃដែលធ្វើនឹងមិនហឺធ្វើលក់លក់ថ្ងៃធ្វើតាមបានតែល្មមល្មមឆាប់លហែកឆាប់ពីរលុយទៀតព្រោះចិនថ្ងៃនេះអញ្ចឹងឡើងអ្នកធ្វើនឹងចិនហ៎ខ្មែរយើងដែរបាទខ្មែរយើងអ្នកធ្វើថ្ងៃអត់ធ្វើអ្នកចេះភ្លេងទេគ្រូចឹងអត់ធ្វើចេះភ្លេងអ្នកធ្វើឧបករណ៍លក់បើប៉ះគេចេះបានមានពីដូនពីតាគេមើលតអញ្ចឹងមកដូចខ្ញុំនិយាយទីតវាពុកពីគ្រូអញ្ចឹងមិនដែរដូចគ្នាតែគេធ្វើឲ្យរួចពីដៃអានបានរួចឆាប់អត់ធ្វើធ្វើល្អដូចគ្នាបាទល្អដូចគ្នាខ្លះធ្វើរួចពីដៃខ្លះគេធ្វើល្អដូចសាអញ្ចឹងសាអញ្ចឹងទិញឈើអញ្ចឹងទៅឲ្យយួនកលាំងទៅវាមានម៉ាស៊ីនខ្លួនវាយកមកឲ្យគេពីសទៅធ្វើផ្សំទៅខាត់ទៅលាបស្អាតទៅធ្វើទៅប
ចឹងចាខ្ញុំចង់បយខ្ញុំយល់លឿនចាចាពីចង្វាក់លោកគ្រូពីចង្វាក់យល់ដល់ជាន់ទី1បាទចង្វាក់ជីវៈទីវាក់វាក់មួយជាន់ជាន់មួយជាន់ដូចសភូមានខាងមេនិងខាងកូនចាំឲ្យសភូវាមាន4ពាក្យមេ2ពាក្យនិងកូន2ពាក្យកូនមកថាម៉េចកូនវាប្រើទប់និងទីឯមេប្រើពឹងនិងបាក់អានវាពាក្យសាមញ្ញប៉ុន្តែបើយើងចេះបំភ្លៃវាអាចទៅ6ក៏បានដែរប៉ុន្តែធម្មតាតែ4ពាក្យឯងបានតែពួកខ្ញុំបើតែយើងអ្នកចេះវាយ6ដូចថាពាក្យទប់ទីនិងកូនគឺធ្វើបារីងនិងកូនបានអូននៅខាងមេគេធ្វើបំភើងបំភើងនិងពើងវាមានពាក្យវាស្រដៀងនឹងគ្នាក៏ប៉ុន្តែវាខុសនៅយន្តតិចៗឯងបាទវាបើនឹងតើអ្នកចេះបានឡើងបាន6ពាក្យបើអ្នកអត់ចេះបានតែធ្វើ4ពាក្យឯងខាងកូនទប់ទីខាងមេពើងបាក់ហើយពេលលោកគ្រូគៀនហ្នឹងបាទនិយាយយ៉ាងបាទប្រហែលជាថាដូចថាមេគឺគេចង់ផ្ទះខាងមុនថាបាក់ខាងមេហើយដល់បើមកមកកោនទប់បាទទប់ទីភឺណាវា4ពាក្យឯងបើយើងចេះប្រភ័យបរិញណាបរិញទីបរិញចូលទៅប្រហើបដៃប្រើដៃបំភើងទៅយើងប្រើបំភើងមួយភើងមួយបំភើងខុសគ្នាបាទប៉ណ្ណពេលបើឲ្យសាមញ្ញឲ្យសិស្សងាយយល់គឺយើងប្រើតែ4ពាក្យបានហើយបាទបាទហើយគូមានចាស់ថាមេហើយកូនហ្នឹងដៃឆ្វេងហើយដៃស្ដាំហ្នឹងបាទដៃឆ្វេងដៃស្ដាំព្រោះខ្ញុំប្រើខ្លះគេប្រើខាងនេះមើលទូទៅខ្លះគេប្រើយកខាងដៃស្ដាំខាងកូនខ្លះយកដៃមេដៃស្ដាំព្រោះខ្ញុំប្រើមេស្ដាំចាបាទខ្លះឆ្វេងកូនបើវាជាប្រើប្រជាគ្នាប៉ុន្តែទម្លាប់ទូទៅខ្ញុំដូចការខុសខ្លះដែរវាដូចសំឡាញ់ញាតយើងវាពីធំមកតូចតូចខាងតូចខាងតូចបើខ្ញុំទម្លាប់គូប្រើអញ្ចឹងមកខ្ញុំចេះប្រើអញ្ចឹងរហូតទៅបាទចាំបានមួយជាន់ហ្នឹងវាមានប៉ាក់ទប់ទីងទប់ភើងភើងទីងណាហ្នឹងមួយជាន់បាទហ្នឹងជាបាក់មួយជាន់ណាអានេះយើងនិយាយបានធ្វើតែមាត់ទេអាហ្នឹងអត់បានឧបករណ៍មកដាក់ជាមួយបាទបាទឲ្យបើអា3ជាន់ហ្នឹងដូចតែទទួលឡងសងប៉ាក់ប៉ាក់ទប់ប៉ាក់ទប់តរីងទប់ប៉ាក់ប៉ាក់ទប់កំព្រើងប៉ាក់ទប់កំព្រើងទប់ទីងទប់ភើងភើងទប់ភើងទីងទប់ប៉ាក់ហ្នឹង3ជាន់បាទអា2ជាន់បើ2ជាន់ពេលថ្ងៃវាច្រើនពើភើភើប៉ុនអានភើប៉ុនអាភើវិមេប្រមុនភើងទីងទីងភើងទីងភើងទីងភើងភើងភើងទប់ទប់កំភើងទប់អាហ្នឹងអាភើភើប៉ុនប៉ុន្តែបើ2ជាន់មួយទៀតវា2ជាន់នៅក្នុងបាច់លាខោនដូចដែលវាច្រើនថាបើវាបើរាប់ពីលោកហាឡុងសងកាត់ឡុងសងកាត់វាចូល3ជាន់ក្នុង3ជាន់ហ្នឹងវាមាន2ជាន់ដែរ2ជាន់ប៉ុន្តែពាក្យដូចតែគ្នាទេអាមួយលើពីយ៉ាងហ្នឹងទៅដល់វាអត់
មានអានិតដូចអត់ចង់ឲ្យចាញ់អត់ឃើញអាហ្នឹងអាហ្នឹងពួកនោះអត់ធ្វើបហាញទេអញ្ចឹងអាហ្នឹងជីវៈជឿនជីវៈតខើងបាទអាហ្នឹងបើមិញបានប្រើ2ជាន់មួយណាបើ2ជាន់វាច្រើនខុសគ្នាអាហ្នឹងគាត់ទៅដាក់អានិតបានដល់ឃើញបាទ2ជាន់បាទឡើងទៅលើបើបានអាមួយនោះមួយមកដាក់2អ្នកវាអានិតហ្នឹងមិនសិភូចាំយកពយល់មកគ្លៀមគ្លៀឲ្យមកត្រប់ប្រាប់បាទបាទនោះវាអត់មកងីហ្នឹងនោះផឹកបាទបាទទៅពយល់ចាំតែសភូមិនដើមចង់សិស្សចេះតោះតែយើងចេះពីគ្រូប្រាប់អញ្ចឹងហើយវាចេះវាយថ្នាក់ហើយវាយឲ្យតាមចង្វាក់មួយមួយអញ្ចឹងស្មើព្រោះវាយើងចង់អនុវត្តជាមួយលបាំយើងអង្គុយប្រាស់តិចមួយលបាំតែម្ដងអាហ្នឹងឆាប់ចេះបាទបើគ្រូនៅក្រោយបាទបាទអាហ្នឹងឆាប់ចេះព្រោះបើកាលណាយើងមិនអនុវត្តអញ្ចឹងទេគ្រាន់តែប្រាប់វាអានអត់ដឹងបាទអត់ដឹងទេបាទចាំថាហ៊ានហ៊ានតើប្រាតិចចាំថាប្រាតិចខ្លាំងហើយឆាប់ចេះព្រោះថាគាត់ថាហ៊ានមាត់ទៅទេហ្នឹងគឺអត់ចេះទេបាទបាទធ្វើមកវាយលេងបាទប្រាតិចឡាដូចខ្ញុំហ៊ាននៅសេះនៅស្រុកខ្ញុំអញ្ចឹងខ្ញុំប្រាតិចដល់លខោនអញ្ចឹងខ្ញុំឲ្យវាអង្គុយពីមុខខ្ញុំទៅខ្ញុំផ្ទះក្រោយយើងផ្ទះក៏ទៅគូយូរក្រោយយ៉ាងណាហ្នឹងចេះចេះវាធ្វើទៅតាមបដៃភ្លេងវាចេះហើយឆាប់ចេះបាទហើយបើអញ្ចឹងមកយកលើង2ជាន់មកខ្ញុំបាន2ជាន់បនមួយនិង2ជាន់យើងលខោនមួយឬ3ជាន់នៃច្បាក់ដងសងមួយហ្នឹងយើងប្រាប់យកអញ្ចឹងណាប៉ុន្តែវាភ្លេងយើងមាន1ជាន់2ជាន់3ជាន់ប៉ុណ្ណឹងទេបាទបើភ្លេងសម័យមានកលាស់តង់ឯណាណាបាទមានបាទយើងភ្លេងយើងវាត្រង់ត្រង់បាទហើយលោកគ្រូចាប់លេងនៅក្នុងវាំងហ្នឹងឆ្នាំណាលោកគ្រូចាំខ្ញុំប្រឡងឌីប្លូមចប់69ខ្ញុំចាប់លេងបាទបាទខ្ញុំហាត់បានតែ3 4ឆ្នាំបាទដូចខ្ញុំហាត់ប្រក្រៅទៅដែរគ្រូហាត់ប្រក្រៅអញ្ចឹងយើងចេះទៅយើងចូលទៅវាងបាទចូលយើងជាសិស្សអញ្ចឹងទៅនៅជាមួយលោកគ្រូគ្រូប្រើខ្លះខ្លះទៅដល់យើងចូលក្របខណ្ឌប្រឡងបានឌីប្លូមបានយើងចូលជាមួយប្រឡងមួយគ្រូបាទបាទហើយចូលវាងហ្នឹងពួកលោកគ្រូហ្នឹងទៅស្គាល់សម្ដេចអាចសាត់យ៉ាងនេះមែនអាពុកមីខ្ញុំចាងវាងឌីខុនឌីខុនឌីដបងស្គាល់ហើយមើលទៅមើលខ្ញុំស្គាល់បាទពុកមីខ្ញុំហ្នឹងគាត់នៅស្រុកបណ្ដាលនៅស្រុកខ្ញុំហ្នឹងគាត់មើលនៅវាងយូរហើយដល់នៅវាងយូរហើយគាត់ជាប្រធានភ្លេងផងហើយគាត់ចេះភ្លេងទៅដល់ហ្នឹងខ្វះបុគ្គលិកគាត់ហៅជាពុកខ្ញុំបងខ្លៃខ្ញុំសិតបងប្អូនយោមួយមកចូលមកខាងហ្នឹងអស់បាទបានជាអញ្ចឹងបានតមកដល់ខ្ញុំហ្នឹងតរៀងរហូតហើយពេលចូលហ្នឹងត្រូវខ្វល់បងចាស់កូនគាត់សម្ដេចតាតាបាទព្រឹងកាបាទអញ្ចឹងបាទព្រឹងកាមុនឲ្យពេលគាត់ហ្នឹងយើងទៅលេងស្វាយលោកមិនដាច់យើងលេងស្វាយលោកដែរបាទគឺថាលោកគ្រូយើងជាប្រធានយើងអាចយកបានអាចយកបានហ្នឹងអញ្ចឹងគេបញ្ចូលជាបុគ្គលិកមកក្នុងហ្នឹងមកព្រោះបានបន្តបន្តពីខ្ញុំពីគាត់មកបានខ្ញុំមានណាមានកូនខ្លះយកទៅរៀនបន្តនេះហ្នឹងទៅបើការពុកខ្ញុំស្លាប់សម្ដេចតាហ្នឹងសញ្ញាលោកញ៉េថាមានកកូនណាស់ស្នងតកោអញ្ចឹងណាបានលោកសញ្ញាឲ្យខ្ញុំចូលបាទបានចូលខ្ញុំឡងឌីប្លូមខ្ញុំចូលបង្ហើការងារហ្នឹងទៅហើយបានមួយឆ្នាំដល់ពេលខ្លះលោកគ្រូដល់ពេញខែពេលលេងក្នុងវាំងហ្នឹងវាលេងរហូតតរទៅខ្ញុំមើលខ្ញុំលេងកាលហ្នឹងបានចិត្តបែកពេញ75ខ្ញុំជប់ពុតខ្ញុំរត់មកទៅហៀនមកថាបាទខ្ញុំចូលពីអមសាមកសាគី101ឈឹមឈួនបាទមកសាទៅបានបាយពេញរហូតបានចប់ពីនោះពួកនឹងជារបបបួខ្ញុំថាចូលមកស្រុកវិញទេអត់ខ្ញុំថាចូលធ្វើការងារខ្ញុំចូលបើប៉ុន្តែតាមកវិញបានខ្ញុំចូលបើតាអត់ចូលខ្ញុំអត់ចូលទេ
ដោយលោកយើងចូលចូលបង្ហើការនឹងរហើយខ្ញុំមួយដបខ្ញុំនៅសិល្បៈកងទ័ពសាយងារមរោនៅបាក់យ៉ាននេះមួយព្រួនមួយអីហ្នឹងជំរុំនៅបាក់យ៉ាហ្នឹងបាក់យ៉ាហ្នឹងជំរុំហ៎បាទពួកជំរុំមកពីជំរុំនៅតុលដែរហ្នឹងអត់ទេជំរុំពីជំរុំខ្សែធូមកបាក់យ៉ាហ្នឹងມັນធ្វើកន្លែងទាហានមួយសាយងារមរោមួយនៅបាក់យ៉ាបាទបាទខ្ញុំថាចូលមួយព្រួនមួយព្រួនហ្នឹងមកវាយមកចូលហើយមកបាទខ្ញុំចូលចូលទៅបានប្រហែលជាមួយឆ្នាំបាទខ្ញុំផ្លាស់មកចូលក្រសួងយើងវិញតាមរយៈនៅទៅហ៊ុនទីបាច់ហ្នឹងណាតាមរយៈហ្នឹងមកចូលមករហូតមកបាទហើយមានជំនន់ខ្មែរខំគឺជាលៀសខ្ញុំណាជំនន់ខ្មែរខំគឺជាលៀសខ្ញុំទៅមោងពូសាបាទទៅពូសាលោកគ្រូខ្ញុំបាយការបានគ្រូសាបាន15ថ្ងៃបាយនេះរហូតប្រពន្ធខ្ញុំទៅខាងទុកម្ដោះខ្ញុំនៅពេញនឹងរហូតតរបាយពេញបានជួបគ្នាជួបគ្នាបានតែបានអត់ជួបតែស្រុកវិញបាទដល់តែស្រុកវិញគេទៅហៅចំឡាប់អញ្ចឹងខ្ញុំគេចខ្លួនរហូតដល់កំពង់ច្រឡងទៅនៅកំពង់ច្រឡងប្រហែលបានឆ្នាំបានពីជួបខ្ញុំទៅបាត់ដងហើយជំនាន់ខ្មែរខំនឹងគេដឹងថាលោកគ្រូជាអ្នកលេងភ្លេងក្នុងនៅក្នុងវាំងដែរលោកគ្រូគេដឹងដែរគេដឹងបាទគេដឹងបានដឹងដឹងផងណាមួយដឹងគេដឹងថាយើងជឿទៅគេខ្លះខ្លះផងយ៉ាងហ្នឹងបាទគេជាតាមដានខ្ញុំរត់រហូតបែកនេះរហូតគាត់បានផងខ្ញុំយកវូសាទៅហើយនៅពោសាត់ហ្នឹងលោកគ្រូធ្វើអីនៅពោសាត់ដំបូងគេឲ្យខ្ញុំភ្ជួរកាន់គូព្រោះខ្ញុំជាកសិករផងជាអ្នកលីភ្លីគេចេះតែភ្ជួរបោការធ្វើអីបោការដែរផត់ពីនោះមកឲ្យដាំបន្លែដាំបន្លែបងើគេទាំងទាំងរហូតដល់បែកពេញឲ្យលីអំបិលលីអីសពគ្រប់តាំងពីស្រូវជូតសើបោកសើលីអំបិលរហូតតបៃពេញមិនងាប់ពីបីសារហើយបាទបើពីធោះពោវិស្នាល្អដែរហ្នឹងហើយគេមិនដែរអត់ថាឲ្យគ្រូលេងភ្លេងលេងអីអត់គេអត់ដឹងអាហ្នឹងអាហ្នឹងយើងទៅលាក់ការរបស់យើងដែរបាទលាក់ការបាទលាក់រហូតលាក់ការរហូតហ៊ានហើយក្នុងនោះមានលបាំគេមានលបាំលេងដែរបើយើងមិនហ៊ានបង្ហាញមុខដូចគ្រូគួនគេនៅស្រុកខ្ញុំហ្នឹងគេដឹងថាវាអ្នកចេះនេះគេយកទៅយានរហូតទាំងទៅតាមລະបំទួលរហូតពួកខ្ញុំគឺជាកសិកររហូតទៅគាត់បែកពេញហ្នឹងមកបាទខ្ញុំចូលមកនឹងវិញសាលាវិចិត្រយើងវិញហើយកាលលោកគ្រូនៅពោធិ៍សាត់ហ្នឹងពោធិ៍សាត់លោកគ្រូនៅជាមួយដែរនៅជាមួយគ្នាបាទនៅជាមួយគ្នាទាំងអស់ហើយគ្រូទាំងអស់ខ្ញុំគ្រូទាំងអស់បែកស្លាប់បានប្អូនប្អូនប្អូនស្លាប់អស់ម្ដាយមីងស្លាប់អស់ច្រើនបាទលោកខ្ញុំជាតែវាគេខ្លះខ្លះទៅណាយើងហៅនោះវាទានបើតាគួនសឹងដាច់មកវាយហ្នឹងលាស់បាត់ហ្នឹងមិនទាន់ហ្នឹងឆាយកដាច់យកឆាហើយបើកឡើងឃើញតែអាចខ្មៅដូចអាចសេះវាទានដែរជំនាន់ហ្នឹងបើខ្ញុំអត់ហើមគេទេជំនាន់ហ្នឹងខ្ញុំទៅស្វាត់ស្គមប៉ុណ្ណឹងនៅតែមានកម្លាំងបើយើងមកធ្វើបន្លែអញ្ចឹងយើងនិយាយថាហូបលពើឆៅលួចដូចដូចការទៅហូបទៅវាទានអញ្ចឹងដែរបើណាធ្វើមិនការតស៊ូឲ្យអាចដូចខ្ញុំជំនាញនៅគ្រូអញ្ចឹងវាឲ្យហែកយើងធ្វើប្រធានបន្លែអាចតែទំនឹងហើយសិតតែទំនឹងមុនយើងយកជីហ្នឹងតោះតែយើងយកផេះអញ្ចឹងមកប៉ោតហ្នឹងយកទៅចាក់ក្នុងហ្នឹងចាក់ទៅកោហូចមានអីអត់មានចានចាប់មកបណ្ដោយដាក់ទៅយកទៅលាយយកទៅបាចទៅតាមរងតាមអីហ្នឹងទៅកុំបាប់ហ្នឹងងាប់បាត់ហើយញាក់ឈឺមិនក៏អត់ហ៊ានជប់ខ្លាចណាមួយយើងមានជាប់ពាក់ព័ន្ធរឿងចឹងចុះទៅធានាធាននេះផងហ្នឹងបាទខ្លាចយើងទីតាមដល់ជំនាន់នោះឲ្យតែខំតិចបាយចោលហើយអ៊ំបាយទាំងខ្សែខ្ញុំឃើញញាក់សាច់ដោតតំបោះចងរដៃថាដាច់តែខ្សែមួយគឺវាយចោលវិញបាទពេលគេយករវាយហើយហ្នឹងដល់យើងដើរជួងរហូតប៉ុន្តែខ្ញុំអត់ទេ
អញ្ចឹងមែនថាធ្វើបន់ទីទួលកុំឲ្យជួបគាត់ឃើញខ្ញុំគេគិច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 រហូតតាំងពីនរមករហូតមកបើការកំសត់នោះវិធានទៅអូយអាស៊ីអាជូណាអាកតក់មកកប៉ុង3ថ្ងៃក៏មានចែក1 3ថ្ងៃក៏មានអាគល់ចែកយើងអាចែកឈឿយកមកអាំងឲ្យប្រឡាក់អំបិលគ្រាមគ្រាមយកមកទទួលទានក៏មាននេះរីកហូគ្រប់គ្នាបើវាអត់អីគេចេះទៅរស់ដែរណាហើយនៅដល់លោកគ្រូមានបានកថាអីនៅជាមួយនៅជំនាន់នៅស្រុកថ្ងៃអត់ទេកាលជំនាន់ខ្វាញ់កហមអត់ទេលោកគ្រូកាលកាលអត់ទេលោកគ្រូឃើញគ្នាចឹងប៉ិនអត់ហ៊ាននិយាយគ្នាទេគាត់ហ៊ានមកទេគេបែកទេសហគមន៍ផ្សេងខ្ញុំបែកសហគមន៍ក៏ឃើញគ្នាខ្លាចគ្នាទៅវិញទៅមកចឹងមកខ្លាចគេនិយាយការពីយើងយើងនិយាយការគេទុកចិត្តបែកគ្នាហើយបានផ្ទះមានដល់ខ្លះគឺតាមនរខ្មែរក្រហមនរខ្មែរក្រហមគេឲ្យធ្វើផ្ទះខ្លួនឯងគ្រូចាអត់ទេបានផ្ទះមនុស្សណាអ្នកបំងបំងខាងលខោនហ្នឹងគ្រូមានសះអេលោកគ្រូមុនជួបពីរនាក់បាទឥឡូវបែកគ្នាបាត់ហើយបាត់ស្លាប់បាត់គុំដល់ជួបជួបហ្នឹងជួបពីដបងដបងគ្នាហ្នឹងដបងក៏ឃើញហ្នឹងខ្ញុំគិតហើយជួបជួបលោកគ្រូកៃឡាហ្នឹងមួយកៃឡានៅនៅតាឡាំពេលប្រកបគាត់ស្លាប់បាត់ហ្នឹងហើយជួបអាសៀននេះយើងនេះអាសានកំសៀនគាត់ឃើញគ្នាគឺគិតមកធ្លាប់ហាត់រៀនមួយនេះហ្នឹងឃើញគិតមកហើយលោកគ្រូពីរនាក់ហ្នឹងគាត់ជំនាញខាងអីខាងរាំខាងរាំហ្មងបាទរាំខាងអីគាត់ខាងរបាំក្បាច់ហ្នឹងដែរក្បាច់ដែរបាទបាយខាងអីខាងខាងលខោនយើងពរីជាធាប់ចាចាតែខាងអីគួរអីតួនាងមួយនៅរោងមួយបាទតែបងប្អូនគាត់បាទបើដល់ខ្ញុំឃើញគាត់នេះខ្ញុំគិតពីគាត់គាត់គិតពីខ្ញុំខ្ញុំគិតគាត់ហើយតាំងពីហ្នឹងមកអត់ដំណឹងបាទបាត់រហូតបាទបាត់រហូតនៅជួបគ្នាឡើយបើជាបើចំនួននោះគ្រូតែឃើញគ្រូចឹងខ្ញុំខ្លាចដែរឲ្យតែធ្លាប់ធ្វើការមួយនេះផ្លាក់យីការបាត់នៅនោះទៅយីការស្លាប់បណ្ដោយបាទគ្រូខ្ញុំគេប្រើតបើខ្ញុំពីអ្នកគ្រូសាខ្ញុំដូចយកណាខ្លះមិនតំណាខ្លះគេឲ្យដាំឆ្នាំអញ្ចឹងដូចថាដាំឆ្នាំណាស្រោចទឹកព្រឹកល្ងាចមើលបន្លែគ្រូដាំឆ្នាំចាបាទគឺដល់ហើយទៅកាច់ស្លឹកឆ្នាំនោះហាន់យកមកឲ្យប្រធានសហគមន៍គេដូចដើរឆ្ងាយ20គីឡូងំដល់ទៅវិញមកព្រឹកអញ្ចឹងមកវិញមកល្ងាចទៀតមកដល់កន្លែងហើយនៅឆ្ងាយដាច់សាយាគេនៅពីអ្នកដីប្រពន្ធរូបទូជាមួយរូបទៅដបងគេថាអាដែលគេចលាស់វិញពេញទៅគេថាឲ្យទៅកាប់ឈើទៅធ្វើមកធ្វើរោងមានអីអាចចូលយកយើងទៅដាក់ស្រែ100កន្លែងសំណាច់សំណាច់កាលលោកសាងសង់ឲ្យពួកនឹងពីសង្គមពួកតាហ៊ាននឹងអាចដាក់ចំតំណងនេះតំណងមានផ្ទះនឹងមានផ្ទះក្បឿងមួយមួយមានគណៈគេនៅអស់ឲ្យយើងទៅកាត់ទៅហូតដល់អ្នកតាទ្វាមនៅមាត់ទលេសាបមានដើមឈើនោះធំគូទៅដល់មកកាត់អារឿងប្របោះតូចតូចយកមកឲ្យយើងក្រងលីយកមកគាត់យកមកវាធ្វើបាបយើងអាណាខ្លះគ្នាដាក់មាសទៅដាក់អីយកទៅដោអង្គមកតឡឹងបានតែ2កប៉ុងហើយមកកប៉ុងយកមកដល់ឆែកចាប់គ្នាវាយគ្នាទៅតាមហ្នឹងទៀតទៅដបងវិធានីបើខ្ញុំរត់រួចរហូតរត់ចេះរត់ខ្ញុំដឹងហើយថាយើងអ្នកកាក់ខោយកទៅដឹងលួចលាក់វិចនឹងដាក់តាមចកេះខ្លាយខ្លេះដោបានអីចឹងយើងមកហូបចែកគ្រួសារហូបទៅប៉ុន្តែព្រឹងធ្វើការយប់ហ្នឹងមិនព្រឹងធ្វើការស្លាប់បាទឡាំបាទហើយកាច់ជំនាន់ហ្នឹងលោកគ្រូមានតែគ្រូសាលោកគ្រូអត់មានកូនចៅអីបាទជំនាន់ហ្នឹងខ្ញុំមានតែគ្រូសាទៅមានទៅគ្រូសាបាទមានគ្រូសាដែរខ្ញុំដូចជំនាញនៅគ្រូថាខ្ញុំការរាន15ថ្ងៃបែកនេះហ្នឹងដល់ខ្ញុំទៅបាត់បងទៅជាមួយគ្នាបាទយ៉ាងធ្វើបលាយជាមួយគ្នារហូតទៅហើយដល់រួចពីខែផងលោកគ្រូទៅជួយតាមវិញរួចពីខែផងខ្ញុំចូលស្រុកចានៅស្រុកភ័យកបៅបាទស្រុកណាមកស្រុកណាខ្ញុំអត់នៅពេញគ្រួសារខ្ញុំគាត់ឲ្យនៅពេញហ្នឹងខ្ញុំអត់នៅព្រោះខ្ញុំធ្លាប់នៅពេញហ្នឹងពីតូចដែរព្រោះខ្ញុំអត់នៅ
នេះនៅក្រោយវាំងនេះនៅខៅខៅយើងមកជួក្រោយវាំងចេះទេអូសពតែហ្នឹងបាទសពតែហ្នឹងបាទអ្នកភ្លេងហ្នឹងបាទតែមើលនេះថៅមួយទៀតថៅមួយខាងលិចខ្នល់លេខ1ចាចាបាទអ្នករបាំអ្នកអីនៅជើងនៅហ្នឹងបាទខ្ញុំអត់នៅជើងនៅសពកណ្ដាលទាំងទៅបាទអញ្ចឹងកាលចាញ់ពេលខ្វែកក្ហមមកមានជាងគេមានអ្នករបាំមកនៅវិញថៅហ្នឹងគេអត់ឲ្យចូលគេឲ្យចូលដល់គេដេញឥឡូវថ្ងៃគេដេញគេយកទៅធ្វើស្អីស្អីទៀតហើយឡើយចាប់តែមុនហ្នឹងពេលពេលភៀមភៀមហ្នឹងតែពីមានអាចនៅក្នុងក្នុងខែហ្នឹងបានបាទបានបាទដល់យូរយូរគេសុំចេញទៅវៀតណាមឲ្យចេញហ្នឹងយើងចង់ឲ្យនៅម្នាក់ទីនេះនៅតិចដែរខ្ញុំមិនធ្វើបានតាមដានខ្ញុំឃើញគាត់ខ្ញុំទៅអាចផ្លិតទៅខាងផ្ទះនេះក៏ទុបទុបខ្ញុំក្នុងខែមកទុបទុបម្នាក់ហ្នឹងគេចែកហ្នឹងកាលលោកសំដាយលោកធ្វើចែកមកទុបទុបទុបបាទបងដល់ខ្ញុំទៅអាចរំលឹកខ្ញុំថាមិននៅកកើតទេមើលទៅដឹងហូបអីនៅរហោស៊ីអីផងបានខ្ញុំទៅនៅស្រុកខ្ញុំទៅបាទតោះថ្ងៃហ្នឹងទៅហើយលោកគ្រូចឹងបានចូលមកវិញហ្នឹងមកចូលក្នុងសាលាហ្នឹងជា2ឆ្នាំហ្នឹងអឺមើលតាំងពីឆ្នាំ90ប្រមាណខ្ញុំភ្លេច94ហ្នឹងចូលបាទតែ4ចូលបើខ្ញុំនៅកន្លែងសិល្បៈកងទ័ពមួយឆ្នាំ2ឆ្នាំដែរបាទខ្ញុំចូលមកបាទខ្ញុំប៉ះស្អីមកចូលបាទហើយជំនន់ចូលនោះគ្រូធ្វើអីមុនចូលខ្ញុំធ្វើកសិករបាទកសិករដាំពើអញ្ចឹងទៅដាំត្រាវដាំដំឡូងអញ្ចឹងទៅបាទប៉ុន្តែដល់ព្រួនគេថាអាយចេះអញ្ចឹងដែរទៅមួយអញ្ចឹងនាំទៅខ្ញុំមកមកអ្នកណានាំគ្រូមកព្រួនអូតាព្រួនបាទបងប្អូនគេនាំខ្ញុំមកវិញមកបាទគេទៅជំហុំកាត់ទៅជំហុំគេពួយខ្ញុំទៅដែរហ្នឹងហើយលោកគ្រូអត់ព្រមទៅខ្ញុំអត់ទៅខ្ញុំថាអីទៅមកវិញងាប់ទៅងាប់ទៅវិញខ្ញុំអត់ហ៊ានទៅនៅហ្នឹងទៅតែគេចូលវិញខ្ញុំចូលដែរអូចាបាទបើពួកនឹងថាសិពួកជំហុំថាខ្ញុំមិនជំហុំទេខ្ញុំនឹងពេញទេទៅចូលឡើយឡាណាទេបើនឹងគាត់ធ្វើការមករហូតមកយូរហើយបើខ្ញុំសន្យាថាទៅតាតាចូលបានខ្ញុំចូលដែរលោកយាងចូលខ្ញុំចូលដែរកាលនោះលោកសញ្ញាខ្ញុំចូលធ្វើការហើយលោកគ្រូចាំបើកាលចេញពីខ្វែងក្រហមហ្នឹងសិល្បករដែរនៅខែប្រហែលខែហ្នឹងមានអ្នកណាស់ខ្លះនៅថ្ងៃហួសគឺ2-3នាក់គ្រូភ្លេចឈ្មោះគាត់ធាត់នៅយុគឋានមួយថ្ងៃមុខស្អីទេនៅខែនៅ2-3នាក់ទេថ្ងៃនៅតាច់គ្នាហើយខែហ្នឹងគេរើគ្រូអស់ហើយគេរើអស់ហើយគេរើអស់គេធ្វើតាមគេវាយចោលគេហួសចេញធ្វើបើថែឈើហ្នឹងបាទឥឡូវបើហួសចេញអស់ហើយធ្វើជាថ្មអស់ហើយនៅក្នុងកៅវាងគេមានគ្រីងដែរបាទនេះគឺស្អាតអស់នេះបាននៅហើយលោកគ្រូគិតយ៉ាងម៉េចពីអនាគតបាំយើងភ្លេងយើងភ្លេងខោនភ្លេងខោនព្រោះអស់វិជ្ជាចាស់ហ្នឹងចប់ចប់ទៅបាទវាចេះដែរបាទខ្ញុំបានថាចប់បាត់ក្មេងៗថ្ងៃវាអត់ខំសិក្សាវាគឺទៅឯណាផ្សេងផ្សេងវាអត់គិតថាសាយជាវិបត្តិវាគូបហាត់ហ្នឹងអស់បើថ្ងៃយើងភ្លេងយើងហាត់ពីតូចហ្នឹងតើតាចាស់ស្លាប់ក៏អត់ចប់ទេភ្លេងហាត់រហូតមិនថាអូហាត់តាទៅបញ្ញាបាត់ឯចប់អត់ចប់ទេហាត់តើតាចូលក្តារវិញក៏មិនចប់ភ្លេងជឿណាហើយគូបានស្គាល់បាត់ប៉ុន្មានខ្ញុំការហាត់នោះវាជឿដែរជា100បាត់ពីឲ្យបត់ដែរប៉ុន្តែដល់ដូចខ្ញុំជំនាញបងហ្នឹងលោកគ្រូនិយាយថាឲ្យសិក្សាតែខាងសភោវាដូចតែកបាត់ចឹងតែកាលណាយើងអត់ទលៀងវាឆេះឆេះឆេះយើងបាត់អស់ដឹងតែក្បាលតិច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 ទេហើយលោកគ្រូមានកត់ដែរគ្រូមានកត់បត់អីកត់អីខ្ញុំអត់បានកត់ទុកទេបាទបាទ
ខ្ញុំថ្ងៃវាអត់មានចិត្តណាអាចខ្ញុំនិយាយទៅថាគិតចិត្តតែទៅមើលទៅវាអស់សង្ឃឹមក្នុងឆាកជីវិតមកទៅវិលទៅវិញធ្វើកសិកររងទៅជាមើលទៅអញ្ចឹងលោកគ្រូអត់ស្ដាយចំណេះបានក៏សាស្ដាយនឹកឃើញថាដល់ចាស់ហើយលោកគ្រូដល់ចាស់ហើយគំនិតថាកាលណាសិក្សារឿងភ្លេងយានិតនឹងវិញខួរក្បាលយើងអត់ចាំវិញយើងនៅបើថាសភោយើងអាចចាំដូចតែយើងលោកគ្រូយើងធ្លាប់តែរៀនអង់គ្លេសយើងសេះអង់គ្លេសនឹងចាំថ្នាក់គឺថ្នាក់រៀនតែនឹងថ្នាក់ឧត្តមមកបកមករៀនណែថៃហើយវៀតណាមវិញដូចស្ូវចូលបាទអត់ចូលចូលតែមកមុខហ្នឹងបាទមានស្ដាយចឹងមកណាវាគាត់តោកចិត្តថាឥឡូវដូចនេះឥឡូវថ្ងៃយើងយកតែយើងចង់ទៅវាយនាតអីទៅចូលទៅនេះធំចូលទៅសភោមកធ្លាប់ឲ្យសភោទៅសភោដដែលចឹងមកថាតោកចិត្តនៅនឹងរហូតខ្ញុំថាអត់ទេទៅពុទ្ធនោះថាស្ដាយទេខ្ញុំថាអត់ស្ដាយទេខ្ញុំបានប្រហាត់សិស្សខ្ញុំខ្លះខ្លះដែរទុកទៅមើលទៅគេចេះច្រើនហើយសភោមកគេមិនចេះទេគេចេះប៉ុន្តែគេមិនចេះដូចយើងទេប៉ុន្តែខ្ញុំថាខ្ញុំថ្ងៃបើថាសិស្សណាសួរខ្ញុំប្រាប់ណាមកសួរខ្ញុំអត់ប្រាប់បាទតែបើសិស្សខ្ញុំប្រាប់ខ្ញុំប្រាប់អស់ថ្ងៃកូនសិស្សសួរនៅគ្រូថានេះបត់អីនេះមួយវ៉ាន់ច្បាស់ហ្នឹងទៅនេះ2ជាន់នេះ3ជាន់ខ្ញុំប្រាប់ទៅទៅអូចឹងមិនថាបើហ៊ានហើយហ៊ានកុំហ៊ានថាចោលទៅទេហើយហ៊ានហ៊ានមួយក្បាច់អញ្ចឹងចេះអញ្ចឹងបើថាបើអ្នកក្បាច់សិក្សាជាមួយអ្នកច្បាក់អញ្ចឹងចេះបើមិនសិក្សាអញ្ចឹងអត់ចេះទេខ្ញុំថាប្រាប់វិញអញ្ចឹងថ្ងៃហ្នឹងខ្ញុំមិនអត់ដែរគឺថ្ងៃណាត់ណាត់យ៉ាងបើថាអស់ចាស់ចាស់ទៅភ្លេងច្រើនអស់ហើយចេះហើយនេះដងថ្ងៃបាទបើការនំចំនួនខ្ញុំឌីផ្លូមតរតែ200បាត់ជាងបានឲ្យជាប់ឌីផ្លូមបាទបាក់ដូបតរ5 600បានឲ្យជាប់បាក់ដូបបាទវិញថ្ងៃបាក់ដូបតែ30នេះជាប់ហើយបាទខកឈ្ងាយណាស់បាទចាំបានថាខ្ញុំតិចទៀតទៅវិញហើយអស់ចេះតែរឿងប្របីនេះទីទីបាត់ចេះតែរឿងរបស់របំតែយើងសិក្សាប្រមាណហ្នឹងចប់តែប៉ុណ្្នឹងចប់យើងអត់មានសារជ្រាវជ្រៀតប៉ុន្តែគ្រូចាស់ចាស់ពីដើមនៅសាលាគាត់បានថតជាឯកសារទុកខ្លះបាទគាត់មានដូចគ្រូពួនគ្រូកុងគ្រូធីរាអញ្ចឹងគាត់បានថតឯកសារទុកបាទមកជឿនបាទតោះជឿនគ្រូមិនធាន់អស់ទេបាទខ្ញុំបានស្ដាយគ្រូធំមួយដូចខ្ញុំតាប្រាប់គ្រូថាគ្រូសតហ្នឹងគាត់ចេះច្រើនជាងគេហើយគាត់ទៅនៅមេបាត់ហើយគាត់ស្ដាយគាត់បាទទៅបាត់ហើយគាត់ចោលខ្ញុំថាអត់មានណាយកបានគាត់ទេថ្ងៃអត់តិចតិចទេលេងថ្ងៃចុះអនាគតខ្ញុំវិញប្របាក់និយាយតែអត់រួចទេអស់ពីគ្រូអត់តែទំទំទំនៅគ្រូសុខួរនៅគ្រូមុំហ្នឹងទៅក៏អស់អត់មានណាស្នងទៀតទៅគឺដែរផ្លែកផ្លែកផ្លែកវាមិនដូចក្បាច់យើងពីដើមវាអត់ធ្វើចូលយកចិត្តដាក់មួយស្រាលក្បាច់ថាមើលមួយស្រាលក្បាច់ពិបាកមួយមួយខ្ញុំមើលខ្ញុំបាយភ្លេងហ្នឹងខ្ញុំដឹងថាក្បាច់ខុសដែរបើខ្ញុំយើងមិនហ៊ាននិយាយយើងជាអ្នកភ្លេងបាទគាត់ថានោះខុសបាទវាញាប់មួយតែខុសព្រោះគាត់ហាត់ទាំងឯងតាមក៏តាមដូចព្រះអង្គលោកយ៉ាងតាមហ្នឹងទៅបាទបើលោកចេះແລະលេងដល់តណោទៅមកតហើយឡើយអត់មានតរមកទៀតទេថ្ងៃអស់អ្នកចេះច្រើន200បាត់អស់បើសិនខ្ញុំនៅប៉ុន្តែខ្ញុំអត់បានប្រហាត់ទៀតលេងបានប្រហាត់2ឆ្នាំមួយបងខ្ញុំចេះបានចិត្ត200បាត់ហើយលើចោលមួយវាបែកគ្នាខ្លះទៅឌីផ្លូមទៅខ្លះបាក់ដុបខ្លះគឺបែកខ្ញាច់អស់ហ្នឹងហើយដាក់យូរមិនមកបាត់ទៅ1000បាត់លើបាទឥឡូវនៅសល់តែ100 200ចឹងបាទ100បាត់នៅតែគូធំមានច្រើនគូតូចតិចបាទឧជាពិសេសបត់ខ្លីខ្លីយើងពិបាកអោបាក់ចាំទៀតបើបត់វែងដល់រៀនទៅវិញនេះដល់បត់តូចតូចពិបាកថាជាអូមិនឃើញថ្ងៃថា
អស់វាចាស់ទៅចប់ហើយអស់វាជាងតា3 4ឆ្នាំទេអស់ដូចថាចង់តម្លើងរឿងទៅទៅហ្នឹងគ្រូមុំទៅគ្រូហ្នឹងតម្លើងកើតមេមេថ្ងៃវាតម្លើងអត់កើតទេបាទខ្ញុំទាំងភ្លេងទៅតែគ្រូចាស់ធំធំអឺព្រួនអញ្ចឹងទៅទៅតែហៅភ្លេងទៅបាទហៅឃើញអូទៅមើលមើលមកហៅឃើញចាំវាមកស្ដាយបានយកទៅធ្វើបាយច្បាស់បាទបាទបាទសំឡេងខាងធំគឺពើងនឹងបាក់ហើយសំឡេងខាងតូចគឺទប់នឹងទីអញ្ចឹងយើងខ្ញុំនឹងបង្ហាញជូននៅចង្វាក់មួយជាន់ចាបើតែខាងស្ដាំខាងមេហ៎បាទខាងមេហើយខាងខាងឆ្វេងខាងតូចបាជាណែក្នុងលខោនបាជាន់ក្នុងវិធីលខោដែរក្នុងមានកម្មវិធីជំពះគូនិងលខោបាទមួយ3ជាន់ដែរក្នុងវិធីបន់ទៀនបាទនេះក្នុងវិធីបន់ទៀន